បានអនុញ្ញាតគ្រូជំរាបសួរពុកម៉ែបងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបានលោកអ្នកឃើញហើយនៅខាងក្រោយរបស់ខ្ញុំបាននេះសិតតែសត្វទាតែម្ដងគឺប្រភេទទាកាឬក៏ហៅថាទាស្រែចង់ដឹងថាជីវិតរស់នៅរបស់សត្វទាមានសកម្មភាពយ៉ាងណាទៅទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទ